តំណាងរាជអូស្ត្រាលីមួយចំនួនទៀតហើយព្រមមានលោកហ៊ុនសែនថាបាតកម្មនឹងចាំទទួលលោកនៅអូស្ត្រាលីក្រុមហ៊ុនឯកជនប្រមូលឈើនៅតំបន់បាត់អាងសេសានក្រោម2បន្តសកម្មភាពទោះបីក្រសួងបរិស្ថានផ្អាកការដឹកឈើរងចាំការបោះឆ្នោតសកលរួចក្តីអ្នកសេដ្ឋកិច្ចថាការផ្តល់ប្រាក់ឧបត្ថម្ភដល់មន្ត្រីរាជការនិងយោធាពេលបុណ្យចូលឆ្នាំខ្មែររបស់របបលោកហ៊ុនសែនជានយោបាយប្រជាភិថុតសំណុំរឿងអតីតកម្មាភិបាលខ្មែរក្រហមលោកយឹមទឹកត្រូវបានបញ្ជូនទៅព្រះរាជអាជ្ញាពិនិត្យនិងព័ត៌មានដទៃទៀតពីទូរទស្សន៍អាស៊ីសេរីបាទផ្សាយផ្ទាល់ពីរដ្ឋធានី Washington ខ្ញុំបាទជួនច័ន្ទបុតសូមជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីបាទយើងខ្ញុំសូមស្វាគមន៍លោកអ្នកនាងកញ្ញាក្នុងកម្មវិធីផ្សាយទូរទស្សន៍អាស៊ីសេរីបាទជាបន្តទៅទៀតនេះខ្ញុំបាទសូមជូនព័ត៌មានពិស្ដាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃប្រហោះទី1មីនានេះបន្តព្រមានថាកិច្ចប្រជុំកំពូលអាស៊ានអូស្ត្រាលីនឹងប្រែក្លាយជាគ្មានន័យប្រសិនបើមិនមានរូបលោកចូលរួមនោះលោកហ៊ុនសែនលើកឡើងថាវត្តមានរបស់លោកគឺជាកិត្តិយសធំមួយសម្រាប់រដ្ឋាភិបាលអូស្ត្រាលីដែលគួរតែអរគុណលោកទៅវិញនោះទេសម្រាប់ការប្រជុំរំលឹកខួបអនុស្សាវរីយ៍នៅក្នុងប្រទេសអូស្ត្រាលីសូមផ្ដាំទៅឲ្យរៀនសូត្រចេះពីអាស៊ានឲ្យបានច្បាស់ប្រសិនបើពេលនឹងខ្ញុំប្រកាសណាខ្ញុំនិយាយត្រឹមតែប៉ុណ្ណេះថាខ្ញុំទៅមិនបានទេសូមលើកពេលប្រជុំនឹងតាមពេលក្រោយទៅក៏បានព្រោះខ្ញុំទៅជាប់បោះឆ្នោតប្រទេសមួយចំនួនគេមានកិច្ចការរបស់គេដែរប៉ុន្តែយើងត្រូវតែទៅដើម្បីផ្ដល់កិត្តិយសឲ្យអូស្ត្រាលីបានម្ដងអញ្ចឹងទេយើងតែគួរផ្ដល់នៅឱកាសសម្រាប់មេដឹកនាំអាស៊ាននៅលើទឹកដីអូស្ត្រាលីទឹកដីអូស្ត្រាលីប៉ុន្តែអ្នកដែលមិនយល់នៅក្នុងប្រទេសអូស្ត្រាលីខ្លួនឯងដែលមកខាងជាសេចក្តីខ្មែរមកខាងជាសេចក្តីរបស់អូស្ត្រាលីអត់យល់អំពីអ្វីដែលហៅថាអាស៊ានបែរជាចង់ឲ្យរដ្ឋាភិបាលអូស្ត្រាលីកុំជួយហ៊ុនសែនបាទលោកហ៊ុនសែនបន្តអួតអាងថាដោយសារតែអាស៊ានមិនមានសម្លេងភាគច្រើននិងភាគតិចនោះដូច្នេះរាល់ការសម្រេចរបស់អាស៊ានទាល់តែមេដឹកនាំនៃរដ្ឋជាសមាជិកអាស៊ានទាំងអស់ឯកភាពទើបអាចចេញសេចក្តីថ្លែងការណ៍ណាមួយបានលោកហ៊ុនសែនថារដ្ឋាភិបាលអូស្ត្រាលីត្រូវតែទទួលខុសត្រូវពីវត្តមានរបស់លោកនៅអូស្ត្រាលីនាពាក់កណ្ដាលខែនេះពលរដ្ឋខ្មែរមកពីសហគមន៍ខ្មែរជាច្រើនរយអ្នកគំរាមធ្វើបាតកម្មនឹងវត្តមានរបស់លោកហ៊ុនសែននិងដុតរូបទិញមងលោកក្រោយពេលដែលលោកហ៊ុនសែនបានគំរាមតាមចាប់ខ្លួននិងវាយពួកគាត់ដល់ផ្ទះការតវ៉ានិងរិះគន់ប្រឆាំងនឹងវត្តមានរបស់លោកហ៊ុនសែននេះក៏មានជាហោហែផងដែរពីសំណាក់តំណាងរាជគណៈបកប្រឆាំងអូស្ត្រាលីតំណាងរាជអូស្ត្រាលីមកពីគណៈបកពលករប្រចាំមណ្ឌលអ៊ីសាក់នៃរដ្ឋវីកតូរីយ៉ាលោកម៉ាក់ Dreyfus នៅថ្ងៃទី1មីនានេះបន្តរិះគន់របបលោកហ៊ុនសែនលោកថាប្រទេសអូស្ត្រាលីមានប្រវត្តិសាស្ត្រដ៏គួរឲ្យមោទនភាពនៃការសម្ដែងមតិផ្នែកនយោបាយ Let me be absolutely clear ខ្ញុំសូមបញ្ជាក់ឲ្យច្បាស់ថាបើលោកហ៊ុនសែននៅតែបន្តចាប់សមាជិកក្រុមអ្នកប្រជាធិបតេយ្យដាក់ពន្ធនាគារហើយបើលោកហ៊ុនសែននៅតែបន្តបញ្ជាឲ្យមានការរំលោភសិទ្ធិមនុស្សបើលោកហ៊ុនសែននៅតែបន្តរឹតត្បិតសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋកម្ពុជាក្នុងការចូលរួមការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ប្រជាពលរដ្ឋខ្មែរនៅអូស្ត្រាលីនិងប្រជាពលរដ្ឋអូស្ត្រាលីទាំងអស់រួមទាំងសមាជិកតំណាងរាជគណៈបកពលករនិងបន្តរិះគន់ទង្វើរបស់លោកហ៊ុនសែនជាបន្តទៅទៀតខ្ញុំនឹងមិនគាំទ្រជាដាច់ខាតឲ្យលោកហ៊ុនសែនគម្រាមធ្វើការវាយប្រហារទៅលើសមាជិកសហគមន៍ខ្មែរអូស្ត្រាលីដែលជាសហគមន៍ដ៏អង់អាចដែលបាននាំគ្នាក្រោកឈរឡើងប្រឆាំងទៅនឹងការបំផិតបំភ័យនិងការធ្វើទុកបុកម្នេញពីសំណាក់របបលោកហ៊ុនសែននេះនៅពេលដែលលោកហ៊ុនសែនធ្វើដំណើរមកដល់ប្រទេសអូស្ត្រាលីនៅក្នុងខែនេះលោកគួរចាំថាលោកនឹងទទួលស្វាគមន៍ដោយក្រុមអ្នកតវ៉ាជាច្រើនរយនាក់ដោយសារតែប្រទេសអូស្ត្រាលីមិនអាចទទួលយកបានទាល់តែសោះនឹងការបំផិតបំភ័យផ្នែកនយោបាយណាមួយតាមប្រពៃណីនឹងទំនៀមទម្លាប់ប្រជាធិបតេយ្យរបស់ប្រទេសអូស្ត្រាលីគឺយើងមានសិទ្ធិហ៊ានចេញមុខនយោបាយខ្ញុំអំពាវនាវឲ្យលោកហ៊ុនសែនត្រូវតែបញ្ឈប់ជាបន្ទាន់ការជិះជាន់សង្កត់សង្កិនមកលើក្រុមអ្នកសារព័ត៌មាននិងសកម្មជនសិទ្ធិមនុស្សហើយត្រូវតែបំពេញតាមគោលការណ៍គោរពសិទ្ធិមនុស្សនិងគោរពគោលការណ៍ជាមូលដ្ឋាននៃលទ្ធិប្រជាធិបតេយ្យសេរីពហុបកយើងខ្ញុំក៏សូមអំពាវនាវឲ្យរដ្ឋាភិបាលអូស្ត្រាលីដែលដឹកនាំដោយលោក Malcolm Turnbull ត្រូវយកចំណុចទាំងនេះមកគូបញ្ជាក់ឲ្យច្បាស់នឹងប្រកបដោយភាពមឹងម៉ាត់នៅក្នុងពេលសន្និសីទអាស៊ានអូស្ត្រាលីខាងមុខនេះ
បាទតំណាងរាជអូស្ត្រាលីមកពីគណៈបកពលកម្នាក់ទៀតប្រចាំរដ្ឋ Queensland គឺលោក Jim Calmer ថ្លែងថាលោកពិតជាមានការភ្ញាក់ផ្អើលដែលបានឮការគំរាមប្រើអំពើហិង្សារបស់លោកហ៊ុនសែនដែលជាសម្ដីគួរឲ្យស្អប់ខ្ពើមនិងគួរឲ្យសោកស្ដាយ It's not acceptable វាជាការមិនអាចទទួលយកបានទាល់តែសោះដែលមេដឹកនាំជាតិសាសន៍មួយនិយាយចេញពីមាត់ថាលោកនឹងតាមវាយហើយចាប់ក្រុមអ្នកតវ៉ាដល់ផ្ទះបែបនេះនេះគឺជាសម្ដីរបស់មេដឹកនាំដែលបានធ្វើការបង្ក្រាបមកលើប្រព័ន្ធផ្សព្វផ្សាយនិងអង្គការសង្គមស៊ីវិលនៅក្នុងប្រទេសរបស់ខ្លួនឯងហើយបានរំលាយគណៈបកប្រឆាំងនិងចាប់ខ្លួនមេដឹកនាំគណៈបកប្រឆាំងដាក់ពន្ធនាគារខ្ញុំចង់និយាយទៅកាន់ប្រជាពលរដ្ឋខ្មែរអូស្ត្រាលីនៅក្នុងសហគមន៍របស់ខ្ញុំថាលោកទាំងអស់គ្នាមានសិទ្ធិគ្រប់បែបយ៉ាងដើម្បីធ្វើការតវ៉ាដោយសន្តិវិធីនៅក្នុងប្រទេសនេះហើយតាងនាមឲ្យប្រជាពលរដ្ឋទាំងអស់នោះយើងថ្កោលទោសសារគំរាមកំហែងរបស់លោកហ៊ុនសែនយ៉ាងខ្លាំងក្លាជាទីបំផុតហើយយើងនឹងនៅតែឈរជាមួយនឹងប្រជាពលរដ្ឋខ្មែរក្រោកឈរដើម្បីតវ៉ានិងតស៊ូដើម្បីបុព្វហេតុនៃលទ្ធិប្រជាធិបតេយ្យជាមូលដ្ឋានព្រោះអីបងប្អូននិងសាច់ញាតិរបស់បងប្អូនប្រជាពលរដ្ឋខ្មែរនៅឯកម្ពុជាឯណោះត្រូវបានរបបលោកហ៊ុនសែនធ្វើបាបធ្វើទុកបុកម្នេញឥតស្រាកស្រានទៅហើយបាទកិច្ចប្រជុំកំពូលអាស៊ានអូស្ត្រាលីគ្រោងនឹងប្រព្រឹត្តទៅនៅថ្ងៃទី17 18មីនាខាងមុខនេះនៅទីក្រុងស៊ីដនីប្រទេសអូស្ត្រាលីបច្ចុប្បន្នពលរដ្ឋខ្មែរអូស្ត្រាលីកំពុងដាក់ពាក្យប្តឹងទៅខាងស្ថាប័នប៉ូលីសអូស្ត្រាលីនិងស្ថាប័នពាក់ព័ន្ធផ្សេងទៀតដើម្បីចាត់ការរឿងលោកហ៊ុនសែនគំរាមតាមផ្លូវច្បាប់ហើយបាទលោកអ្នកនាងជាទីមេត្រីអ្នកជំនាញខាងសេដ្ឋកិច្ចស្វាគមន៍ចំពោះរបបលោកហ៊ុនសែនដែលផ្ដល់ប្រាក់ឧបត្ថម្ភដល់មន្ត្រីរាជការនិងកងកម្លាំងប្រដាប់អាវុធម្នាក់ទទួលបានចំនួន5,000រៀលនាឱកាសពិធីបុណ្យចូលឆ្នាំថ្មីឆ្នាំខ្មែរខាងមុខក៏ប៉ុន្តែអះអាងថាការសន្យានេះជាការឃោសនានយោបាយមិនមែនជាកម្មវិធីនយោបាយជាក់លាក់ដែលចែងនៅក្នុងច្បាប់ស្ដីពីថវិកាជាតិឡើយលោកហ៊ុនសែនថ្លែងនៅថ្ងៃទី1មីនាថាលោកចំណាយថវិកាជាង5,000,000ដុល្លារអាមេរិកសម្រាប់ចែកជូនមន្ត្រីរាជការនិងកងកម្លាំងប្រដាប់អាវុធនៅទូទាំងប្រទេសម្នាក់បាន50,000 រៀលសម្រាប់ឱកាសពិធីបុណ្យចូលឆ្នាំប្រពៃណីជាតិខាងមុខនេះខែមករាកន្លងទៅគឺឡើងមូលដ្ឋានតែដល់ខែមេសាមន្ត្រីរាជការនិងកងកម្លាំងប្រដាប់អាវុធទាំងអស់នឹងឡើងនៅប្រាក់ក្រៅប្រាក់បំណាច់មុខតំណែងហើយត្រូវតែបើកឲ្យបានមុនចូលឆ្នាំដើម្បីយកលុយទៅចូលឆ្នាំយកលុយទៅចូលឆ្នាំបូកបន្ថែមទៅដោយមន្ត្រីរាជការទាំងអស់រាប់តាំងពីឃុំភូមិទទួលបាននៅប្រាក់ឧបត្ថម្ភម្នាក់50,000 រៀលបន្ថែមទៀតចូលឆ្នាំបានសប្បាយអ្នកវិភាគនយោបាយលោកបណ្ឌិតឡាវមង្ហៃមានប្រសាសន៍ថាលោកហ៊ុនសែនកំពុងដឹកនាំប្រទេសធ្វើឲ្យមានការបែងចែករវាងពលរដ្ឋនិងមន្ត្រីរាជការដែលនេះគឺជាការរើសអើងពលរដ្ឋនៅក្នុងសង្គមលោកបញ្ជាក់ថាក្នុងនាមជាអ្នកដឹកនាំប្រសិនបើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនផ្ដល់ប្រាក់ឧបត្ថម្ភជូនមន្ត្រីរាជការសាធារណៈកងកម្លាំងប្រដាប់អាវុធនោះគឺត្រូវផ្ដល់ឲ្យបានស្មើភាពគ្នាព្រោះថាកម្មករកសិករជាក្រុមមនុស្សដែលរកចំណូលបានតិចតួចស្ទើរតែរកមួយថ្ងៃសម្រាប់ចាយតែមួយថ្ងៃមិនបានផងបាទលោកនាងកញ្ញាជាទីមេត្រីថ្មីថ្មីនេះមានប្រភពមួយចំនួននៅលើបណ្ដាញសង្គមនៅលើគេហទំព័រ YouTube លួចយកស្លាកសញ្ញាឬ logo អត្ថបទខ្លឹមសារជាសម្លេងឬ video របស់អាស៊ីសេរីទៅបំភាន់ព័ត៌មានដាក់ចំណងជើងបោកបញ្ឆោតឲ្យមានការចាប់អារម្មណ៍ចង់ឲ្យមនុស្សចូលមើលច្រើនដើម្បីកេងចំណេញពីការរកប្រាក់តាមប្រព័ន្ធអ៊ីនធឺណិតឬក៏ដើម្បីបំរើគោលដៅនយោបាយណាមួយព័ត៌មានពិតរបស់អាស៊ីសេរីមានតែនៅតាមប្រភពមួយចំនួន4តែប៉ុណ្ណោះទី1គឺគេហទំព័រផ្លូវការរបស់អាស៊ីសេរីដែលមានអាសយដ្ឋាន www.rsa.org/khmer ទី2នៅលើគេហទំព័រ YouTube ផ្លូវការរបស់អាស៊ីសេរីដែលមានអាសយដ្ឋាន www.youtube.com/rsa/khmer/video ទី3គឺនៅលើទំព័រ Facebook ផ្លូវការរបស់អាស៊ីសេរីដែលមានអាសយដ្ឋាន facebook.com/rsa/cambodia ដែលមានសញ្ញាសម្គាល់ Tik
ពណ៌ខៀវនិងទី4គឺកម្មវិធីព័ត៌មានអាស៊ីសេរីឬ RFA appនៅលើទូរស័ព្ទដៃទំនើបស្មាតហ្វូនសម្រាប់ប្រព័ន្ធ iPhone និងប្រព័ន្ធ Android បាទខ្ញុំបាទសូមជម្រាបថាយើងខ្ញុំសូមស្វាគមន៍អស់លោកអ្នកនាងកញ្ញាដែលជួយចែកចាយជួយផ្សព្វផ្សាយបន្តព័ត៌មានអាស៊ីសេរីទាំងស្រុងតែម្ដងក៏ប៉ុន្តែយើងខ្ញុំសូមប្រឆាំងចំពោះលោកអ្នកនាងទាំងឡាយណាដែលយកព័ត៌មានអាស៊ីសេរីទៅបំភាន់ដើម្បីប្រាក់ចំណេញឬក៏ដើម្បីគោលនយោបាយណាមួយបាទសូមអរគុណបលូននៃជាទីមេត្រីសំណុំរឿងដ៏ចម្រូងចម្រាសពាក់ព័ន្ធទៅនឹងអតីតកម្មាភិបាលខ្មែរក្រហមលោកយឹមទិតត្រូវបានបញ្ជូនទៅព្រះរាជអាជ្ញាដើម្បីពិនិត្យជាចុងក្រោយមុននឹងសម្រេចជាស្ថាពរថាត្រូវធ្វើការចោទប្រកាន់និងបញ្ជូនលោកយឹមទិតទៅជំនុំជម្រះឬលើកលែងការចោទប្រកាន់ទៅលើរូបលោកសហចៅក្រមស៊ើបអង្កេតនៃសាលាក្តីខ្មែរក្រហមនៅថ្ងៃទី1ខែមីនានេះបានចេញដីកាបញ្ជូនសំណុំរឿង004ដែលមានលោកយឹមទិតជាជនត្រូវចោទនេះទៅសហព្រះរាជអាជ្ញាសហព្រះរាជអាជ្ញាមានរយៈពេល3ខែសម្រាប់ត្រៀមរៀបចំដាក់ដីកាសន្និដ្ឋានស្ថាពរលោកយឹមទិតត្រូវបានចោទប្រកាន់ពីបទអូក្រិដ្ឋប្រឆាំងមនុស្សជាតិនិងអំពើបំពារបំពានយ៉ាងធ្ងន់ធ្ងរទៅលើអនុសញ្ញាទីក្រុងហ្សឺណែវឆ្នាំ1949សំណុំរឿងលោកយឹមទិតនេះមានការខ្វែងយោបល់គ្នាយ៉ាងខ្លាំងរវាងសហចៅក្រមស៊ើបអង្កេតជាតិនិងសហចៅក្រមស៊ើបអង្កេតអន្តរជាតិដោយភាគីកម្ពុជាអះអាងថាយឹមទិតមិនមែនជាអតីតមេដឹកនាំជាន់ខ្ពស់របស់ខ្មែរក្រហមឬក៏ជាអ្នកដែលទទួលខុសត្រូវខ្ពស់បំផុតក្នុងរបបនោះឡើយក៏ប៉ុន្តែខាងភាគីអន្តរជាតិយល់ផ្ទុយពីនេះដោយសារការខ្វែងយោបល់គ្នានេះសំណុំរឿង004ជួបឧបសគ្គយ៉ាងច្រើនក្នុងដំណាក់កាលស៊ើបអង្កេតមិនតែប៉ុណ្ណោះរបបលោកហ៊ុនសែនក៏មិនចង់ឲ្យមានការជំនុំជម្រះក្តីបន្ថែមលើសពីសំណុំរឿង001និង002នោះដែរជំហររបស់សហចៅក្រមជាតិស្របគ្នានិងជំហររបស់លោកហ៊ុនសែនដែលតែងតែថ្លែងថាលោកសុខចិត្តឲ្យបិទសាលាក្តីខ្មែរក្រហមជាជាងឲ្យកាត់ក្តីបន្ថែមដែលអាចនាំឲ្យមានសង្គ្រាមស៊ីវិលសហចៅក្រមស៊ើបអង្កេតអន្តរជាតិបានសម្រេចលាឈប់ពីការងារជាបន្តបន្ទាប់ដោយសារតែការជ្រៀតជ្រែកពីរបបក្រុងភ្នំពេញក្នុងកិច្ចការសាលាក្តីខ្មែរក្រហមនេះរហូតមកទល់ពេលនេះសាលាក្តីខ្មែរក្រហមបើកដំណើរការកាត់ក្តីអស់រយៈពេលជាង12ឆ្នាំហើយបានចំណាយថវិកាអស់ជាង300លានដុល្លារអាមេរិកដែលជំនួយភាគច្រើនបានពីអង្គការសហប្រជាជាតិនិងប្រទេសម្ចាស់ជំនួយអន្តរជាតិនានាបានមន្ត្រីសង្គមស៊ីវិលនិងពលរដ្ឋរស់នៅស្រុកសេសានខេត្តស្ទឹងត្រែងឲ្យដឹងថាទោះបីជារបបក្រុងភ្នំពេញបានសម្រេចផ្អាកបណ្ដោះអាសន្នការដឹកជញ្ជូនឈើនិងប្រមូលអនុផលព្រៃឈើនៅតំបន់បាតអាងនៃទំនប់វារីអគ្គិសនីសេសានក្រោម2រហូតដល់បោះឆ្នោតជាតិខែកក្កដាខាងមុខរួចហើយសិនក៏ដោយក៏សកម្មភាពដឹកឈើនេះនៅតែបន្តកើតមានឡើងពលរដ្ឋរស់នៅឃុំស្ដៅស្រុកសេសានថ្លែងសុំមិនបញ្ចេញឈ្មោះឲ្យដឹងនៅថ្ងៃទី1មីនាថាជារៀងរាល់ថ្ងៃកម្មករច្រើនក្រុមអមដោយគូយន្តច្រើនគ្រឿងនិងរថយន្តប៉ាកុងចូលព្រៃអាឈើនៅតំបន់ភូមិសាស្ត្រអ្នកភូមិរស់នៅនិងតំបន់ឆ្ងាយឆ្ងាយមួយចំនួននៅស្រុកសៀមប៉ាងជាប់ព្រំប្រទល់ខេត្តរតនគិរីដោយពុំមានអាជ្ញាធរណាហាមចេញមុខហ៊ានចេញមុខបង្ក្រាបទេព្រោះជាឈើរបស់ក្រុមហ៊ុនអុកញ៉ាគិតម៉េងដែលជានឹងអ្នកមានឥទ្ធិពលមួយចំនួនទៀតកាលពីថ្ងៃទី27កុម្ភៈរដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីលោកប៊ុនអ៊ុយបានសម្រេចផ្អាកជាបណ្ដោះអាសន្នការដឹកជញ្ជូនឈើក្នុងតំបន់បាតអាងនៃទំនប់វារីអគ្គិសនីសេសានក្រោម2និងការឈូសឆាយសម្អាតទីតាំងគម្រោងវិនិយោគសម្បទានសេដ្ឋកិច្ចរហូតដល់បោះឆ្នោតជាសកលរួចក៏ប៉ុន្តែប្រតិនិយោគប្រតិបត្តិនៃអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមលោកសនជ័យពញ្ញុលថាការអនុវត្តច្បាប់ពុំមែនធ្វើភ្ជាប់សម្រាប់តែព្រឹត្តិការណ៍បោះឆ្នោតនោះឡើយអញ្ញាធិរត្រូវអនុវត្តច្បាប់ជាប្រចាំដោយមិនចាំបាច់តែថ្នាក់ជាតិចេញបញ្ជានោះទេបាទលោកនេនជាទីមេត្រីនៅឯព្រំដែនខ្មែរម្ខាងទៀតឯនោះវិញគឺនៅឯភូមិភាគពាយ័ព្យពលរដ្ឋនៅស្រុកអូជ្រៅសម្ដែងការព្រួយបារម្ភថាមេខ្យល់នៅតែបន្តនាំពលករខ្មែរឆ្លងទៅកាប់ឈើក្នុងដីថៃខុសច្បាប់តាមច្រកព្រំដែនស្រុកអូជ្រៅពលរដ្ឋនៅឃុំអូ3ជាន់ស្រុកអូជ្រៅថ្លែងសុំមិនបញ្ចេញឈ្មោះឲ្យដឹងនៅថ្ងៃទី1មីនាថាប្រសិនបើមិនមានការទប់ស្កាត់ទេពលករប្រឈមមុខនឹងគ្រោះថ្នាក់ដល់អាយុជីវិត
ពលរដ្ឋរូបនេះអះអាងទៀតថាការឆ្លងដែននេះគឺមានការត្រូវរើគ្នារវាងក្រមមេខ្យល់ជាមួយសមត្ថកិច្ចច្រកព្រំដែនហើយពួកគេនាំពលករឆ្លងដែនចន្លោះពីម៉ោង10ទៅ12យប់អាស៊ីសេរីនៅពុំទាន់អាចតាក់ទងមន្ត្រីច្រកព្រំដែននិងអភិបាលស្រុកអូរជ្រៅគឺលោកលីសវណ្ណរិទ្ធដើម្បីសុំការបញ្ជាក់ជុំវិញបញ្ហានេះបាននៅឡើយទេនៅថ្ងៃទី1មីនានេះដោយយើងទូរស័ព្ទទៅមិនមានអ្នកណាលើកក៏ប៉ុន្តែអភិបាលស្រុកអូរជ្រៅលោកលីសវណ្ណរិទ្ធធ្លាប់ប្រាប់ថាសាលាស្រុកពុំទាន់បានទទួលព័ត៌មាននេះនៅឡើយទេក៏ប៉ុន្តែលោកថាអាជ្ញាធរខេត្តកំពង់រិទ្ធបន្តឹងចំពោះពលករឆ្លងដែនខុសច្បាប់តំបន់ដែលពលករឆ្លងដែនទៅកាប់ឈើក្នុងទឹកដីថៃភាគច្រើននៅខេត្តចន្ទបុរីហើយពលករខ្លះចូលទៅកាប់ឈើប្រមាណពី2សប្តាហ៍ទៅ1ខែទើបត្រឡប់មកវិញជារឿយៗសមត្ថកិច្ចថៃតែងបាញ់សម្លាប់ពលករខ្មែរដែលឆ្លងដែនទៅកាប់ឈើខុសច្បាប់នៅក្នុងទឹកដីថៃព្រមទាំងបានបញ្ជូនត្រឡប់មកកម្ពុជាវិញតាមព្រំដែនជាបន្តបន្ទាប់បាទលោកនេនជីទីមេត្រីពលរដ្ឋម្នាក់ស្លាប់និងមនុស្ស2នាក់ទៀតមានអាការៈពុលដោយសារហូបត្រីក្រពពតដែលបានពីការនេសាទនៅព្រែកក្រោយផ្ទះស្ថិតនៅក្នុងឃុំកំពង់ដំរីស្រុកជ្រោកឆ្លងខេត្តក្រចេះកាលពីថ្ងៃទី27ខែកុម្ភៈបណ្ដាញសង្គមរបស់ស្ថងការនគរបាលខេត្តក្រចេះផ្សាយឲ្យដឹងនៅថ្ងៃទី1មីនានេះថាបុរសស្លាប់នោះមានឈ្មោះខាត់ខាន់អាយុ57ឆ្នាំនិងពីរអ្នកផ្សេងទៀតគឺជាប្រពន្ធនិងកូនរបស់បុរសស្លាប់នោះតែម្ដងប្រពន្ធនិងកូនជន់រងគ្រោះទទួលបានការសង្គ្រោះទាន់ពេលដោយឡែកតែបុរសជាប្ដីបានស្លាប់ភ្លាមៗដោយសារការហូបច្រើនជាងគេកន្លងមកក្រសួងសុខាភិបាលប្រកាសគំឲ្យពលរដ្ឋហូបត្រីក្រពត3ប្រភេទដែលមានជាតិពុលខ្លាំងក្នុងចំណោម10ប្រភេទនៅកម្ពុជាជាតិពុលដែលមាននៅក្នុងត្រីក្រពតទាំងនេះពេលជ្រាបទៅប៉ះពាល់ប្រព័ន្ធសរសៃប្រសាទកណ្ដាលនឹងអាចបណ្ដាលឲ្យស្លាប់បានទន្ទឹមនឹងការហាមឃាត់ក្រសួងសុខាភិបាលក៏បានណែនាំពីការសង្គ្រោះថាត្រូវធ្វើយ៉ាងណាឲ្យអ្នកដែលពុលត្រីក្រពតនោះក្អួតចេញឲ្យអស់ដើម្បីកាត់បន្ថយជាតិពុលពីក្នុងខ្លួននិងប្រញាប់ស្វែងរកការសង្គ្រោះបន្ទាន់នៅមូលដ្ឋានសុខាភិបាលសាធារណៈដែលជិតជាងគេបំផុតបាទលោកនាងជាទីមេត្រីអ្នកជំនាញខាងសេដ្ឋកិច្ចនិងកសិកម្មនិងជាមន្ត្រីជាន់ខ្ពស់នៃគណៈបកប្រជាធិបតេយ្យមូលដ្ឋានលើកឡើងថាមេដឹកនាំរបបលោកហ៊ុនសែនកំពុងតែប្រឈមមុខនឹងការអាម៉ាស់ពីសហគមន៍អន្តរជាតិនៅគ្រាប្រទេសលោកខាងលិចកំពុងដាក់ទណ្ឌកម្មសេដ្ឋកិច្ចនិងយោធាកាន់តែខ្លាំងទន្ទឹមនឹងនេះសមាជិករដ្ឋសភាអូស្ត្រាលីក៏កំពុងតែស្នើទៅរដ្ឋាភិបាលរបស់ខ្លួនដើម្បីដាក់ទណ្ឌកម្មលោកហ៊ុនសែននៅពេលដែលលោកហ៊ុនសែនចូលមកប្រជុំកិច្ចចូលមករួមប្រជុំកំពូលអាស៊ានអូស្ត្រាលីនៅពាក់កណ្ដាលខែមីនានេះបាទសូមអញ្ជើញលោកនាងទស្សនាបទសម្ភាសន៍មួយដែលខ្ញុំបានធ្វើឡើងជាមួយនឹងលោកយ៉ងសង្គមាប្រធានគណៈកម្មាធិការនាយកទី1នៃគណៈបកប្រជាធិបតេយ្យមូលដ្ឋានហើយកិច្ចពិភាក្សាបដោតទៅលើសហគមន៍អន្តរជាតិដែលប្រមានដាក់ទណ្ឌកម្មទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងសក្តីអនុសាសន៍មួយចំនួនរបស់លោកបណ្ឌិតយ៉ងសង្គមាទៅគណៈបកទាំងពីរគឺគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិក្នុងការស្វែងរកដំណោះស្រាយនយោបាយនៅប្រទេសកម្ពុជាសូមអញ្ជើញលោកនាងទស្សនាដូចតទៅបាទខ្ញុំបាទសូមជម្រាបសួរលោកបណ្ឌិតពីចម្ងាយបាទបាទសូមជម្រាបសួរលោកខ្ញុំបាទបាទសុខសប្បាយហើយចូលលោកវិញយ៉ាងម៉េចដែរបាទបាទអីសុខសប្បាយដែរបាទបាទហើយមុននឹងជជែកគ្នាអំពីព្រឹត្តិការណ៍នយោបាយអំពីជំហររបស់សហគមន៍អន្តរជាតិចំពោះរបបលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហើយតើវាសនាអនាគតស្ថានភាពនយោបាយរបស់ប្រទេសកម្ពុជាទៅនឹងធ្វើដំណើរទៅណានោះខ្ញុំបាទចង់សួរអំពីគណៈបកប្រជាធិបតេយ្យមូលដ្ឋានលោកបន្តិចមកដល់ពេលនេះតើគណៈបកប្រជាធិបតេយ្យមូលដ្ឋាននឹងចូលរួមការបោះឆ្នោតនៅខែកក្កដាឆ្នាំ2018ខាងមុខនេះទេឬមួយក៏មានជំហរយ៉ាងណាដែរមកទល់ពេលនេះបាទបាទមកដល់ពេលនេះគឺយើងនៅរក្សាជំហរយើងទៅដែរគឺយើងនឹងចូលរួមការបោះឆ្នោតនៅថ្ងៃ29ខែកក្កដាខាងមុខនេះក៏មិនដែរថាយើងអាចឆ្លាក់ដោជំហររបស់យើងនឹងក៏នៅដែលយើងសង្កេតឃើញថាការបោះឆ្នោតនេះវាមិនអាចទៅទៅតាមស្តង់ដារបាត់មកមួយដែលយើងមិនអាចចូលយកបានបាទជួបមកដល់ពេលនេះការដែលសម្រេចថាគណៈបកប្រជាធិបតេយ្យមូលដ្ឋាននឹងចូលរួមការបោះឆ្នោតនេះតើផ្អែកលើមូលដ្ឋានអីដែលមានការសម្រេចនៅពេលនេះយើងឈរលើការសម្រេចទៅលើការចូលរួមបោះឆ្នោតនេះព្រោះយើងបាននិយាយមកថាវាគ្មានជំរឿនអី
ក្រៅពីការបោះឆ្នោតទីពួកយើងនៅតែឃើញថាការប្រគល់ប្រជែងនេះទីលានជាតិបតីជំនួយគណៈបកការអំណាចដើម្បីចូលរួមក្នុងការប្រទេសនៅតែជាជំរឿនមួយល្អក្នុងខាងជំរឿនដល់អក្រក់បំផុតនេះគឺថាវាគ្មានជំរឿនអីដែលវាអាចប្រសើរជាងនឹងហើយមានថាបើសិនជាយើងមិនចូលរួមបោះឆ្នោតថាដូចជាយើងមិនដល់ហើយគណៈបកការអំណាចនឹងក៏បន្តដឹកនាំប្រទេសតាមរយៈឯកទៅមុខទៀតដោយច្បាស់ច្បាស់បាទក៏ប៉ុន្តែចំពោះអ្វីដែលសហគមន៍អន្តរជាតិពេលនេះកំពុងតែទាមទារឲ្យលោកនាយករដ្ឋមន្ត្រីស្ដារស្ថានភាពឡើងវិញហើយស្ដារឡើងវិញនេះពីព្រោះមានការវាយតម្លៃថាមូលដ្ឋានគ្រឹះសំខាន់សំខាន់នៃលទ្ធិប្រជាធិបតេយ្យមានការដែលគណៈបកប្រឆាំងអាចធ្វើការដោយសេរីដោយគ្មានការរារាំងការប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនឹងគឺត្រូវគេបំផ្លាញចោលហើយនឹងអង្គការសង្គមស៊ីវិលនានាដែលធ្វើការលើកស្ទួយសិទ្ធិមនុស្សលើកស្ទួយប្រជាធិបតេយ្យនឹងទទួលការរងគំរាមកំហែងឯជាដើមដែលជាមូលដ្ឋានសសរស្តម្ភសំខាន់នៃលទ្ធិប្រជាធិបតេយ្យនឹងត្រូវលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបំផ្លាញចោលទៅហើយតើលោកបណ្ឌិតយ៉ងសាំងកូម៉ាដែលសម្រេចចិត្តថានឹងចូលរួមការបោះឆ្នោតនេះមិនអាចមិនខ្លាចគេមើលមកថាគ្រាន់តែដើរបំពេញមុខលើឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនឲ្យរបបក្រុងភ្នំពេញទេបាទគឺយើងនឹងទៅចូលរួមបំពេញទេគឺយើងទៅចូលរួមប្រកួតបាទយើងចូលរួមប្រកួតដើម្បីដូចខ្ញុំបានជាដានទីដើម្បីទៅបានសិទ្ធិបំណាយពីជីវរដ្ឋនឹងការចូលរួមដឹកនាំប្រទេសយើងទៅស្គាល់ថាយើងមានបញ្ហាអមូលចំណងកាត់មានឡើងជាសេះបញ្ហាធ្ងន់ធ្ងរប៉ុន្តែគឺការរំលាយគណៈតក់សង្គ្រោះជាតិនឹងការហាមនៅអ្នកនយោបាយ116ខ្លួនដោយចូលរួមការធ្វើនយោបាយនេះគឺយើងមិនគាំទ្រនៅទីដីនេះសម្រាប់ចិត្តទេហើយយើងមានការសោកស្ដាយយ៉ាងខ្លាំងចំពោះអ្វីដែលកើតមានឡើងនេះក៏មិនតែក្នុងយើងជាគណៈបកប្រជាតបតីនៃឋានដែលជាគណៈបកមួយគណៈបកនយោបាយមួយដែរគឺយើងនៅតែធ្វើដំណើរបន្តទៅមុខដើម្បីបន្តបេសកកម្មរបស់បានដែលយើងត្រូវធ្វើបានកសាងឡើងក្នុងការកសាងមូលដ្ឋានគ្រឹះជាតិដែលយើងយកទៅជាដើមទីយើងគ្មានជំរឿនអ្វីក្រៅពីការបោះឆ្នោតទេគឺយើងមិនអាចធ្វើការតម្រង់អភិគុណយើងមិនអាចចូលព្រៃដើម្បីតស៊ូអាវុធឬក៏យើងមិនអាចបង្កើតលទ្ធផលបានក្រៅប្រទេសអូខេអញ្ចឹងនៅក្នុងការបោះឆ្នោតហ្នឹងនៅតែជាជំរឿនមួយក៏ប៉ុន្តែយើងធ្វើការការបោះឆ្នោតមួយដែលបាទក៏ដោយសេរីយុតិធម៌ដែលមានការស្ដាប់ណាមួយដែលយើងអាចទៅលើបានផងនោះរួមទាំងបរិយាកាសនៃការធ្វើកម្មវិធីនយោបាយតាមលិខិតការជួបជាមួយសមាជិកតាមវិញ្ញាសង្កេតការជាបន្តជាគ្រប់គ្រងនិងគ្រប់ការយល់ដឹងអញ្ចឹងសតិចំណុចសំខាន់ដែលត្រូវតែបំពេញបំចំទៅយើងអាចចូលរួមក្នុងការស្ដាប់នេះដោយសេរីនឹងទទួលបានដែរបាទនិយាយអំពីរឿងការបោះឆ្នោតមួយដែលទទួលយកបាននេះថ្មីថ្មីនេះកាលពីថ្ងៃអាទិត្យនេះគណៈកម្មការជាតិរៀបចំការបោះឆ្នោតនឹងបានរៀបចំការបោះឆ្នោតអសកលមួយដើម្បីជ្រើសតាំងប្រធានាធិបតីអាណត្តិថ្មីតើការបោះឆ្នោតនេះលោកអាចទទួលយកបានទេចំពោះអ្វីដែលជាអ្វីដែលយើងកាលានឹងបោះឆ្នោតប្រធានាធិបតីនេះគឺគណៈបកជាតិទៅទៅមួយថាគឺគាត់បានចូលរួមទេហើយអង្គបោះឆ្នោតយើងក៏អត់បានបោះឆ្នោតដែរហើយមានការសោកស្ដាយណាស់ដែលអង្គបោះឆ្នោតជាង 5,000 នាក់មិនទៅបានទទួលបានសិទ្ធិក្នុងការបោះឆ្នោតជាប្រធានណាបាទហើយខ្ញុំគិតជាការបោះឆ្នោតមួយនេះគឺវាមានថាចង់និយាយថាសិទ្ធិរបស់អ្នកបោះឆ្នោតចំនួន 3,000 នាក់ដែលតំណាងឲ្យ 5,000 នាក់ជាងនេះទៅមិនទៅបានប្រកាសហើយជាការមួយនៃការសោកស្ដាយខ្លាំងណាស់ហើយគិតថាប្រធានហ្នឹងមិនអាចតំណាងឲ្យជាគាត់គ្រប់គ្រងបានទេបាទលោកបានមានប្រសាសន៍ថាមតុលពេលនេះនឹងគឺសម្រេចថានឹងចូលរួមបោះឆ្នោតក៏ប៉ុន្តែអាចមានការប្រែប្រួលទៅខាងមុខតើការប្រែប្រួលអីដែលអាចធ្វើឲ្យគណៈបកប្រជាធិបតេយ្យមូលដ្ឋានដូរចិត្តវិញហើយមិនចូលរួមការបោះឆ្នោតនៅខែកក្កដាខាងមុខនេះបាទយ៉ាងមាន3 4ចំណុចចំណុចទី1ជាក់ទៅនឹងបរិយាកាសក្នុងការស្ពីកម្មវិធីនយោបាយនៃការនេះស្លាការចុះជួបជាមួយសមាជិកជំនាញអ្នកគ្រប់គ្រងនឹងគឺមិនត្រូវបានទីរាំងអតិទីកត្រូវនឹងការផ្សព្វផ្សាយនៅក្នុងយុបាយរបស់យើងតាមប្រព័ន្ធផ្សព្វផ្សាយជាសិលមិនសូវបានរៀងក្បត់មួយបញ្ហាជំនាញកາງវាអាចសង្កេតការថាកបស្ញោហើយនៅនឹងជាពិសេសក៏សម្រាប់មានអ្នកសង្កេតការអាចរៀនពីអង្គការក្រៅរដ្ឋាភិបាលជាតិចូលរួមទីហ្នឹងក៏យើង
គឺថាយើងក៏នឹងមិនចូលរួមការបោះឆ្នោតនឹងដែរបាទតើការសម្រេចចិត្តថាចូលរួមឬមិនចូលរួមជាចុងក្រោយនឹងមានកំណត់ពេលវេលាជាក់លាក់ទេប្រហែលខែមុនប្រហែលអាទិត្យមុនការបោះឆ្នោតនឹងដែលគណៈបកប្រជាធិបតេយ្យមូលដ្ឋានអាចនឹងគោកែប្រែជំហររបស់ខ្លួនមិនទាន់បានជាកំណត់ពេលវេលាជាក់លាក់ទេប៉ុន្តែដែលគណៈថាដែលមានថាយើងដែលខាងយើងត្រៀមខ្លួនដើម្បីរៀបចំបេតិកជនព្រមស្នានព័ត៌មានគ្រប់គ្រងរៀបចំអ្នកស្ម័គ្រចិត្តអ្នកធ្វើការកំណែសំខាន់ទៀតគឺយើងតាមដានជាការងារឲ្យបានអន្តរជាតិហើយអាចពីលីណាសំស្របតែយើងមិនចូលរួមយើងតាមមើលតាមជាការប៉ុន្តែយើងត្រៀមខ្លួនជាប់ជានិច្ចបាទអរគុណឥឡូវនេះខ្ញុំលែងសួរតកតងទៅនឹងគណៈបកប្រជាធិបតេយ្យមូលដ្ឋានហើយខ្ញុំបាទចង់សួរលោកបណ្ឌិតតកតងទៅនឹងស្ថានភាពនយោបាយទូទៅវិញជាពិសេសតកតងទៅនឹងគំនាបរបស់សហគមន៍អន្តរជាតិទៅលើរបបក្រុងភ្នំពេញលោកបានជ្រាបឲ្យមកដល់ពេលនេះសហគមន៍អឺរ៉ុបសហរដ្ឋអាមេរិកទើបនឹងចេញសេចក្តីប្រកាសថានឹងផ្តាច់ជំនួយយោធាផ្តាច់ជំនួយអភិវឌ្ឍន៍ឯជាដើមហើយពីខាងប្រទេសអូស្ត្រាលីឯនោះវិញក៏ការកើនឡើងនៃការប្រឆាំងរបបក្រុងភ្នំពេញប្រឆាំងបុគ្គលលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងក៏កាន់តែមានសន្ទុះឡើងដែរតើលោកមានទស្សនៈបែបណាដែរចំពោះរឿងនេះទីមួយខ្ញុំនិយាយឃើញថាវាជាវិធានការមួយល្អដែលសហគមន៍មន្ត្រីពិសេសលោកខាងលិចយកចិត្តដាក់ខ្លាំងទៅលើដំណើរការជាតបតៃនៅប្រទេសកម្ពុជាដែលក្នុងនោះមានតាំងពីការបង្ហាញអំពីចំហរបស់អភិបាលរបស់រដ្ឋលិចទៅជាទៅអូស្ត្រាលីជាបុរីកាដាក់សន្តិការមួយអាផ្សេងផ្សេងចំពោះរដ្ឋាភិបាលនឹងកថាវិជាវិរិយមួយរបស់យើងមិនព្រមទៅប៉ុន្តែចំពោះខ្ញុំការដាក់សន្តិការមួយផ្សេងផ្សេងវាមិនអីទេគឺទៅប៉ុន្តែនឹងធ្វើការដាក់សន្តិកម្មសេដ្ឋកិច្ចឬក៏សាធិបរិបអាចឈានទៅការលោកចៅនៃការលើកឡើងពីសម្រាប់ការនាំចូលទៅអឺរ៉ុបអញ្ចឹងអញ្ចឹងពួកខ្ញុំនិយាយរឿងមួយមិនល្អពួកវាអាចប៉ះពាល់ទៅដល់ជីវភាពរបស់កម្មករនិងកសិករយើងនៅទីដើមហើយទី2អ្វីដែលឃើញវាដាក់កម្រិតម្លងមកទីហោដូចថាបានរឹកកម្រៀនកាត់ជំនឿជំនឿ8ទៀត3លានដុល្លារជាដើមហ្នឹងខ្ញុំនិយាយឃើញថាហាក់ដូចជាមិនសូវមានប្រសិទ្ធភាពទេហើយជាសេះដែលយើងគិតជាមកថាវិការជាតិរដ្ឋាភិបាលតាមឲ្យជួងចាយជាង8000លានដុល្លារហ្នឹងជាងទីបរិមាណនៃទឹកទៀតណាប៉ុន្តែវាអាចប៉ះពាល់ដល់មុខមាត់របស់រដ្ឋាភិបាលផងណាអាប្រទេសមហាអំណាចធំៗគឺមានការកាត់ជំនួយជាគម្រាមពីរឿងរដ្ឋបន្តឹងរឿងវីសាចូលស្រុកវិញទៀតហ្នឹងជារឿងមិនល្អទេវាប៉ះពាល់មុខមាត់នៃទឹកទៀតបោះអ្នកដឹកនាំប្រទេសណាបាទគឺខ្ញុំយល់ឃើញថារដ្ឋាភិបាលអ្នកដឹកនាំប្រទេសគួរគិតគូរពិចារណារឿងនេះឲ្យមែនទែនហើយយើងធ្វើមិនច្បាស់ស្ថានភាពក៏ការឡើងវិញទៅជំនួយឲ្យមានដំណើរការប្រជាធិបតេយ្យគឺជាការចូលរួមតាមបោះឆ្នោតដោយសេរីយុត្តិធម៌ពិសេសអ្នកនយោបាយទាំង113អ្នកហ្នឹងឲ្យមានសិទ្ធិជាតិមកចូលរួមប្រគល់ការបោះឆ្នោតទៅហើយបោះលែងអ្នកទស្សនយោបាយទាំងអស់ដើម្បីឲ្យគាត់មានសិទ្ធិធ្វើការពីនយោបាយអញ្ចឹងណាបាទគឺថាហ្នឹងជារឿងមួយដែលរដ្ឋាភិបាលគួរទៅដាក់ធ្វើការមានបាទលោកបណ្ឌិតតាមពិតមិនមានអីគួរអីលាក់លៀមទេកាលតែពីលោកបណ្ឌិតកែមលីនៅមានជីវិតនៅឡើយលោកបណ្ឌិតកែមលីតាមតែប្រាប់គេប្រាប់ឯងជាពិសេសប្រាប់ខ្ញុំបាទផ្ទាល់នឹងថាលោកបណ្ឌិតយ៉ងសាងកុមារនឹងហើយគឺជារៀមច្បងគឺជាគ្រូប្រតិចារក្នុងការជជែកបញ្ហានយោបាយនានារហូតដល់មានមួយពេលនោះខ្ញុំភ្ញាក់ព្រឺតខ្ញុំបានសួរទៅលោកបណ្ឌិតកែមលីវិញថាហេតុអីក៏ទៅជជែកគ្នាជាមួយនឹងលោកបណ្ឌិតយ៉ងសាងមកដែលកាលនោះខ្ញុំគិតថាលោកគ្រាន់តែជាអ្នកជំនាញខាងកសិកម្មពីព្រោះថាលោកជាប្រធានអង្គការសេដាហើយខ្ញុំស្គាល់លោកនឹងតាមរយៈសេដានឹងឯងថាជាអ្នកដែលជំនាញកសិកម្មក៏ប៉ុន្តែទីបំផុតបានទើបតែខ្ញុំបានដឹងនៅពេលហ្នឹងលោកបណ្ឌិតកែមលីថាមែនទេពេលដែលលោកយ៉ងសាងកូម៉ាទៅរៀនដំបូងនោះគឺរៀនខាងផ្នែកវិទ្យាសាស្ត្រនយោបាយនោះទេអញ្ចឹងហើយបានជាលោកចាត់ទុកជារៀមច្បងហើយតែងតែទៅពិភាក្សាយកគោលគំនិតនានាដើម្បីយកមកធ្វើការវិភាគអីជាដើមហើយលោកបណ្ឌិតធ្លាប់តែប្រាប់គេប្រាប់ឯងនឹងឯង
ដែលហេតុនេះហើយបានជាខ្ញុំអញ្ជើញលោកដើម្បីមកជួលផ្ដល់យោបល់នៅពេលនេះយើងឃើញថាឥឡូវនេះសភាពការសហគមន៍អន្តរជាតិដាក់គំនាបហើយលោកថាគំនាបសេដ្ឋកិច្ចខ្លះមិនជាមានឥទ្ធិពលប៉ុន្មានទេក៏ប៉ុន្តែការដែលកាត់វីសាប៉ាវីសាមិនឲ្យពួកគាត់ធ្វើដំណើរអីជាដើមហ្នឹងគឺជាអាភាពអាម៉ាស់មួយរបស់មន្ត្រីរដ្ឋាភិបាលទន្ទឹមនឹងហ្នឹងយើងក៏ឃើញមានសេចក្តីប្រកាសរបស់គណៈបក្សសង្គ្រោះជាតិហ្នឹងថារៀបខ្លួនរួចជាស្រេចហើយដើម្បីចរចាជាមួយនឹងគណៈបក្សប្រជាជនកម្ពុជាជាមួយនឹងលោកហ៊ុនសែនដើម្បីបញ្ជៀសភាពអាម៉ាស់ទាំងអស់ហ្នឹងដើម្បីបញ្ជៀសការដាក់ទណ្ឌកម្មសេដ្ឋកិច្ចការលុបបំបាត់ពន្ធនាំចេញអីជាដើមហ្នឹងហើយយើងក៏ឮសូរមកវិញដែរថាគណៈបកប្រជាជនកម្ពុជាគ្មានពេលលេណាទៅចរចាដែលភាសារបស់គាត់ថាគ្មានពេលលេណាទៅចរចាជាមួយខ្មោចដែលងាប់បាត់ទៅហើយនោះទេតើលោកបណ្ឌិតយ៉ងសង្កូម៉ាមើលឃើញថាដើម្បីដោះស្រាយបញ្ហានៅប្រទេសកម្ពុជានឹងតើមកខាងគួរធ្វើបែបណាតាមពិតវាសភាការមួយវាឈានដល់សភាការមួយវាកាន់តែដៅថាសភាមួយលែងចង់និយាយរកគ្នាឬក៏លែងចង់ចរចាគ្នាហើយវាហាក់ដូចជាជាចូលទៅនិយាយទៅបន្តិចប៉ុន្តែខ្ញុំនៅតែនិយាយឃើញថាមានតែការចរចាគ្នារឿងអ្នកនិយាយបាយជាអ្នកនិយាយបាយជាចាស់ទាំងអស់ហ្នឹងហើយការចរចាហ្នឹងគឺត្រូវពីទីទាំងសងខាងរបស់ថាមិនទុនអយ្យាបតហើយក្នុងនោះក៏ខាងគណៈបក្សប្រជាជនគឺបន្ថយនៅថាមកការកាដាក់គម្រិតផ្សេងផ្សេងជាពិសេសគឺបរិយាកាសប្រតិកម្មជំនាញរឿងការទីទីឲ្យសហគមន៍អន្តរជាតិជំនាញបញ្ហាវិទ្យាការបញ្ហាវីសាបញ្ហាកក់ទ្រព្យសម្បត្តិលក្ខណៈណាបាទជំនាញនឹងទីសាមួយចំនួនដែលបង្ហើតាម Facebook តាមអីគឺសារអតិជំនាញមួយចំនួននេះគឺថាមិនថយហើយយើងគិតថាយើងធំមានរឿងនេះគឺជាជាជាផ្នែកខ្លួនអ្នកយោបាយខ្លួនថាមានតែការចរចាវិជ័យគ្នានេះតែជាពីអមផុតហើយពីបុរិបាលចូលខ្លួនខ្ញុំយើងឃើញថាគណៈបក្សសង្គ្រោះជាតិអត់ទាន់យឺតពេលទេទោះបីយ៉ាងណាក៏ដោយក៏យើងនៅបើកការចរចាគ្នាហើយរៀបមករកការទីលានគតិម្ដងទៀតហ្នឹងនៅលើទីលានប្រជាធិបតេយ្យទីលានយោបាយការបោះឆ្នោតហ្នឹងមិនឲ្យអ្នកចំនួនក្រោយអ៊ីចឹងដែរមានចំណានគោលគោលហ្នឹងចេញមកឲ្យចូលរួមប្រកួតជាមួយអ្នកបរិស្ថានចូលរួមប្រកួតជាមួយអ្នកបរិស្ថានឯកឋាននេះនៅលើទីលានជាតិទៅឯអ្នកដឹកនាំចាស់ចាស់ទោះបីគាត់បាត់បង់សិទ្ធិនយោបាយទៅក៏គាត់នៅជាអ្នកចម្បងជួយក្រោយជួយគ្រប់គ្រងឲ្យក្នុងជំនាន់ក្រោយដើម្បីចេញមកចូលរួមដឹកនាំប្រទេសដោយឡែកចំពោះគណៈបរិស្ថានដូចគ្នានោះគឺវាលឿនមកដល់ហើយណាយើងទាំងអស់គ្នាទាំងអ្នកបរិស្ថានអ្នកដឹកនាំអ្នកបរិស្ថានអ្នកនយោបាយរំក្រៃតាមដំណងគណៈបក្សសង្គ្រោះជាតិមានបានធ្វើកិច្ចការជាច្រើនមកទីស្ថានផ្លូវក្នុងការដឹកនាំកសាងទីម្ដងទីនេះទាំងពីរវេលាមកដល់យើងនឹងចាស់ចាស់នឹងគឺឲ្យយើងធ្វើកិច្ចការបានហើយយើងជួយជំរុញលើកទឹកចិត្តឲ្យមេចូលរួមពួកឲ្យរៀបចំរបស់ម៉ែឲ្យខ្លាយទៅជាទីមួយដែលគំរូពីទៅតែផ្សេងទៅបាក់មកដល់ដំណងយើងនៅដំណងយើងនៅដំណងជាយើងបាទបើខ្ញុំស្ដាប់មិនច្រឡំទេខ្ញុំសូមសង្ខេបលោកបានផ្ដល់អនុសាសន៍ទៅខាងគណៈបក្សសង្គ្រោះជាតិថាឲ្យបថយសាការដែលគៀងគងឲ្យដាក់ទណ្ឌកម្មឯជាដើមក៏ប៉ុន្តែខ្ញុំស្ដាប់មិនទាន់ប្រកាសចុះពីខាងគណៈបក្សប្រជាជនកម្ពុជាវិញគួរបថយអីគួរបន្ថែមអីដែរដើម្បីឲ្យកាន់តែងាកទៅចិត្តគ្នាបានទីមួយគាត់ចាប់ដើមដោះលែងអ្នកនយោបាយអាចជាឯកឧត្តមកម្មការអញ្ចឹងដោះលែងគាត់ទៅហើយនឹងដាក់យើងអាចផ្សេងទៀតទៅអត់ទីបីយ៉ាងណាក៏ដោយចង់និយាយថាគាត់បានក្នុងសិទ្ធិតាមទិញយោបាយបន្តលែងគាត់មកគាត់មកនៅក្រៅឃុំអញ្ចឹងពួកខ្ញុំយកវិញគាត់អត់មានបំផុសផងតាមនោះទៅហើយមួយទៀតគឺផ្ដល់សិទ្ធិរីភាពពេញលេញដល់អតីតអ្នកសង្គមជាតិហ្នឹងដើម្បីគាត់អាចចូលរួមប្រគល់ការបោះឆ្នោតមួយហើយចាំបងគាត់ធ្វើមកក្រុមនេះគាត់បានចំអហើយបានទលាយរងវិញដើម្បីឲ្យសហគមន៍អន្តរជាតិជាលើកខាងលិចមានរົບមានអន្តរជាតិជាដើមមកចូលរួមក្នុងដំណើរការនៃការបោះឆ្នោតនោះខ្ញុំគិតថាទីការរបស់គឺអ្នកបកទីជនអាចទៅបានជាជាជំនាញដល់លើអ្នកទុំយោបាយជាវិញដល់លើអ្នកកសាក្នុងនេះអ្នកអតិកអ្នកសារវិរ័យទីរួមដែរ
អ្នកការព័ត៌មានយើងចេញទៅកម្មជិះមកជំនឿណាដើម្បីយើងធូរបរិយាកាសតាមនឹងផងហើយម្ដងទៀតគឺដល់ឱកាសដល់សិទ្ធិសេរីភាពតើទៅតាមពុទ្ធជាតិនឹងដើម្បីចូលរៀនពីជំនឿបាទទីបីមិនឲ្យគណៈបកពុទ្ធជាតិរួមលំអងវិញរយក៏ដល់សិទ្ធិសេរីភាពឲ្យគាត់ទាំងអស់នេះចូលរួមក្នុងកម្មវិធីដោយពីពុទ្ធវិការគឺឲ្យការបោះឆ្នោតទីមកដល់ឯកាចំជីតាំងជានេះគឺថ្ងៃច័ន្ទសុខឯសានទៀតនៅពេលនេះបាទបាទខ្ញុំយល់អំពីអ្វីដែលលោកផ្ដាល់អនុសាសន៍ទៅខាងគណៈបពាជិជនកម្ពុជាប៉ុន្តែលើកបកមកអនុសាសន៍របស់លោកបណ្ឌិតយ៉ងសង្កូម៉ាទៅខាងគណៈបសុង្គ្រោះចិត្តវិញម្ដងថាឲ្យបថយសារឲ្យបថយការដែលតតាំងជាមួយនឹងគណៈបពាជិជនកម្ពុជាអនុសាសន៍នេះធ្វើឲ្យខ្ញុំនឹកដល់ប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលថ្លែងព្រឹកមិញនេះនៅក្នុងការដែលលោកបានទៅវត្តមួយព្រឹកមិញនេះលោកបានប្រើពាក្យនេះនេះជាពាក្យរបស់គាត់តែម្ដងសំទោសបើសិនជាអ្វីដែលខ្ញុំនិយាយឡើងវិញភាសារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះគ្រោតគ្រាតបន្តិចលោកមានប្រសាសន៍ថាចំពោះអញបើគាត់មិនឲ្យអញទៅអញទៅហើយបើសិនជាចង់ឲ្យអញចុះចេញអញអត់ចុះចេញតើអសាររបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះគឺជាគឺជាតម្រុយមួយសម្រាប់ឲ្យគណៈបកប្រជាជាគណៈបកប្រឆាំងនឹងគួរតែដូរសកម្មភាពរបស់ខ្លួនដែរទេហើយវាហាក់ដូចជាស្តៀងទៅនឹងអ្វីដែលលោកយ៉ងសង្កូម៉ាផ្ដល់អនុសាសន៍អំបញ្ញមិញនេះបាទខ្ញុំមិនជាអ្នកស្ទុះគាត់អីទេពីមុនខ្ញុំជាប់ស្ទុះគាត់តែម្ដងក្នុងការប្រជុំរបស់ការកោសដល់ប៉ុន្តែវាអាចជាសារមួយនៃខ្ញុំចង់បញ្ជាក់ថាគណៈបកអ្នកដឹកនាំគណៈបកគឺជាធានយោបាយជាមួយគាត់20ឆ្នាំជាងហើយយើងត្រូវដឹងថាក្តៅទៅក្តៅវាធ្វើក្តៅតាមខ្លាំងហើយគាត់អត់ចូលចិត្តតាមនិយាយគាត់ចូលចិត្តរបៀបហ្នឹងទេបន្តែដូចជាថាបើចូលក្តៅវាក្តៅដល់តែម្ដងបើយើងប្រើវិជ្ជាកៅវិជ្ជាវាថាទៅមុខដកថយទៅផុតទៅខ້ອຍផងដកថយទៅមុខផងម្ដងចេះម្ដងចុះតែគឺនិយាយបែបនេះគឺខ្ញុំសន្តោសខ្ញុំសូមធ្វើការទៅទីមកចំហដល់អ្នកដំណងប្រដាប់ប្រកបជីវិតដែលយើងមានគូការច្បាស់លាស់ម្ដងចេះម្ដងចុះអញ្ចឹងយើងត្រូវបង្ហាញពីចំហថាក្តៅអត់ដឹងថាក្តៅច្បាស់ដែរបន្តែយើងជឿថាការធ្វើនិយាយបែបនេះក្តៅជាងក្តៅនេះគឺមានគ្រឿងមិនល្អឆ្ងាញ់កម្មជាទេហើយខ្ញុំនៅតែជឿជាក់នៅរឿងការច្រកដើម្បីអាចជជែកគ្នាដើម្បីកាត់ស្ដាយបញ្ហានេះហើយគាត់លើកឡើងដូចជាខ្ញុំបានលើកនេះខ្ញុំជឿថាវាអាចជាកម្រុយមួយដែរបាទអញ្ចឹងខ្ញុំបាទសូមអរគុណដល់លោកបណ្ឌិតយ៉ងសង្កូម៉ាដែលបានមកចូលរួមក្នុងការពិភាក្សារបស់យើងនារាត្រីនេះហើយសង្ឃឹមថាថ្ងៃក្រោយយើងនឹងជួបគ្នាជាបន្តទៀតបាទខ្ញុំបាទសូមអរគុណនិងសូមជម្រាបលាលោកបណ្ឌិតបាទបាទសូមអរគុណដែរជម្រាបលាហើយសូមសុខសប្បាយលោកជំទាវបាទសុខសប្បាយដូចគ្នាលោកបាទបាទលោកនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីស្រីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកខ្ញុំបាទជួនច័ន្ទបុតព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីស្រីសូមជូនពរលោកនាងកញ្ញានិងក្រុមគ្រួសារឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលារាត្រីសុខសប្បាយ